ៅក្នុងការថ្លែងដោយមិនបញ្ចេញឈ្មោះប្រទេសប៉ុន្តែទំនងសម្ដៅមកសហរដ្ឋអាមេរិករដ្ឋមន្ត្រីក្រសួងការពារជាតិកម្ពុជាលោកទៀបបាញ់បានអះអាងថាការចោទប្រកាន់មូលដ្ឋានកងទ័ពចិននៅកម្ពុជាគឺដើម្បីចំណេញផលប្រយោជន៍ភូមិសាស្ត្រនយោបាយតែប៉ុណ្ណោះលោកបញ្ជាក់បែបនេះនៅក្នុងពិធីមួយនៃការបញ្ជូនដំណក់ប្រេងដំបងរបស់កម្ពុជាមកតម្កល់នៅវិមានឈ្នះឈ្នះនៅរាជធានីភ្នំពេញដែលធ្វើឡើងការពិព្រឹកថ្ងៃពុធលោកទៀបបាញ់បានថ្លែងបែបនេះជាការឆ្លើយតបទៅនឹងការលើកឡើងរបស់អាមេរិកអំពីការចាប់ប្រកាន់ថាកម្ពុជានឹងកសាងហេដ្ឋារចនាសម្ព័ន្ធសម្រាប់យោធាចិននៅមូលដ្ឋានសមុទ្ររៀមក្នុងខេត្តព្រះសីហនុមិនបានតាមបំណងប្រាថ្នារបស់គេមិនទទួលយកទេនឹងគឺតែប៉ុណ្្នឹងយើងយល់ហើយខ្ញុំថាមិនបាច់បកស្រាយទេជាពិសេសអ្នកសារព័ត៌មានគឺចេះវិភាគដែររឿងភូមិសាស្ត្រនយោបាយយ៉ាងម៉េចគឺវាយល់ច្បាស់ណាស់លោកទៀបបានបន្តថាការលើកឡើងរបស់អនុរដ្ឋមន្ត្រីការបរទេសអាមេរិកអ្នកស្រី Wendy Sherman ដែលមកបំពេញទស្សនកិច្ចនៅកម្ពុជាកាលពីថ្ងៃទី1ខែមិថុនានិងជួបជាមួយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមិនត្រឹមត្រូវទាល់តែសោះពាក់ព័ន្ធនឹងការចោទសួរអំពីអនាគតនៃមូលដ្ឋានទ័ពចិននៅរៀមបឡងមកនេះអនុរដ្ឋមន្ត្រីសមន្បានជួបជាមួយសម្ដេចតេជោហើយគាត់ពោលពាក្យមួយចំនួនគឺខុសឆ្ងាយរឿងរ៉ាវដល់សមុទ្ររៀមខាងបងខ្ញុំនិយាយច្រើនណាស់ខ្ញុំមិននិយាយទៀតទេក៏ប៉ុន្តែក្នុងនោះគាត់សុំថាឲ្យអនុពន្ធយោធាអាមេរិកបានទៅមើលហើយសម្ដេចតេជោគាត់ថាអូខេឲ្យទៅមើលរដ្ឋមន្ត្រីក្រសួងការពារជាតិកម្ពុជាក៏បានគូបញ្ជាក់អំពីនយោបាយការបរទេសកម្ពុជាថាអព្យាក្រឹតមិនដោយការចោទប្រកាន់ថាលំអៀងទៅកាន់ប្រទេសចិននោះទេឡូនគឺគេគូសបន្តដាក់អ້ອຍល្មងគឺយើងនឹងគឺអានឹងប្រចិនទីដើមណាក៏ប៉ុន្តែអត់ទេអានឹងគឺសែតាគេណាគេចង់គូសចង់ខ្វះចង់ហើយរឿងរបស់គេតែរឿងយើងគឺថាយើងមាននយោបាយរបស់យើងអភិក្រិតយើងធ្វើការជាមួយនឹងមិត្តភ័ក្តិទាំងអស់ដែលមករាប់រងគ្នាលោកឆាតរ៉ូឌីម៉ាយអឺអ្នកនាំពាក្យរបស់ស្ថានទូតអាមេរិកប្រចាំនៅកម្ពុជាមិនបានអត្ថាធិប្បាយជាការឆ្លើយតបទៅនឹងការថ្លែងរបស់លោកទៀបបាញ់នោះទេប៉ុន្តែលោកបានលើកឡើងអំពីការព្រួយបារម្ភយ៉ាងខ្លាំងរបស់អនុរដ្ឋមន្ត្រីការបរទេសអាមេរិកអ្នកស្រី Sherman តាក់ទងនឹងអនាគតវត្តមានកងទ័ពចិននិងការស្ថាបនាសំណង់នៅរៀមនៅក្នុងជំនួបមួយកាលពីដើមខែមិថុនាអនុរដ្ឋមន្ត្រីការបរទេសអាមេរិកបានចោទសួរអំពីអនាគតនៃមូលដ្ឋានកងទ័ពចិននៅរៀមហើយក៏បានស្វែងរកការបំភ្លឺទៅលើការវាយកំទេចសំណង់អាគាររបស់អាមេរិកនៅសមុទ្ររៀមដោយពមៀនការជួនដំណឹងឬសក្តីពន្យល់ដល់អាមេរិកនិងយល់ថាវត្តមានមូលដ្ឋានយោធារបស់ចិននៅកម្ពុជានឹងធ្វើឲ្យមានភាពទន់ខ្សោយនៃអធិបតេយ្យភាពរបស់កម្ពុជាគំរាមកំហែងដល់សន្តិសុខតំបន់និងប៉ះពាល់អវិជ្ជមានលើទំនាក់ទំនងរវាងប្រទេសទាំងពីរអនុរដ្ឋមន្ត្រីការបរទេសអាមេរិកក៏បានជំរុញឲ្យការដឹកនាំរបស់កម្ពុជាត្រូវរក្សានូវគោលនយោបាយការបរទេសដែលមានតុល្យភាពនិងឯករាជ្យមួយដើម្បីជាប្រយោជន៍ល្អបំផុតសម្រាប់ប្រជាជនកម្ពុជាកាលពីសប្តាហ៍មុនរដ្ឋមន្ត្រីក្រសួងការពារជាតិលោកទៀបបាញ់បានបញ្ជាក់ថាប្រទេសចិននឹងបញ្ជូនអ្នកជំនាញរបស់ខ្លួនមកជួយអភិវឌ្ឍនិងធ្វើទំនើបកម្មមូលដ្ឋានកងទ័ពរៀមក្នុងខេត្តព្រះសីហនុលោកអែមសវណ្ណរាសាស្ត្រាចារ្យវិជាសាស្ត្រនយោបាយនិងជាអ្នកតាមដានសង្គមមួយរូបមានប្រសាសន៍ថាកម្ពុជាបារម្ភអំពីការយល់ច្រឡំនិងការវាយតម្លៃរបស់អាមេរិកដូច្នេះកម្ពុជាត្រូវតែបញ្ជាក់ប្រាប់សហគមន៍អន្តរជាតិអំពីអព្យាក្រឹតភាពរបស់ខ្លួនការបញ្ជាក់ឬក៏ការយល់ឃើញក្នុងក្របខ័ណ្ឌណាមួយក្រោយវាមានលក្ខណៈមានប្រសិទ្ធភាពព្រោះត្រាតែអរិយប័ត្រការស្ដែងចេញទង្វើនឹងវាធ្វើឲ្យគេជឿជាក់ជាជាងការគ្រាន់តែការថ្លែងការនិយាយលោកបន្ថែមថាការមកទស្សនកិច្ចរបស់អ្នកស្រី Sherman នេះគឺបញ្ជាក់អំពីជំហរនិងភាពច្បាស់លាស់នៃនយោបាយកម្ពុជាសហរដ្ឋអាមេរិកជាមួយនឹងកម្ពុជាហើយប្រសិនបើពង្រឹងការឆ្លើយតបគេហៅថាពេញលេញឬក៏តាមការលើកឡើងទេកង្វល់របស់គេនឹងរបស់សហរដ្ឋអាមេរិកខ្ញុំគិតថាយន្តការឬក៏មធ្យោបាយផ្សេងៗសហរដ្ឋអាមេរិកអាចចាប់ផ្ដើមចាត់វិធានការមិនរួមគ្នាទេបាទលោកអែមសវណ្ណរាបញ្ជាក់ថាការចំណេញភូមិសាស្ត្រនយោបាយជារឿងធម្មតាទេសម្រាប់ប្រទេសនីមួយៗក្នុងនាមជាប្រទេសមហាអំណាចលោកបណ្ឌិតអៀសផលដែលជាសាស្ត្រាចារ្យខាងការទូតនិងកិច្ចការអន្តរជាតិនៃមហាវិទ្យាល័យ Occidental College ក្នុងទីក្រុង Los Angeles រដ្ឋ California សហរដ្ឋអាមេរិក
មានប្រសាសន៍ថាការលើកឡើងថាកម្ពុជាមិនលំអៀងទៅចិនវាដូចជាការនិយាយខ្មៅថាសហើយសថាខ្មៅដោយសារសកម្មភាពរបស់រដ្ឋាភិបាលកម្ពុជាមិនឆ្លោះបញ្ចាំងនោះទេនៅក្នុងសេចក្តីប្រកាសព័ត៌មានស្តីពីលទ្ធផលនៃកិច្ចប្រជុំទ្វេភាគីរវាងរដ្ឋមន្ត្រីការបរទេសកម្ពុជានិងរដ្ឋមន្ត្រីការបរទេសចិនលោកវ៉ាងយីប្រទេសទាំងពីរបានបញ្ជាក់នូវការប្តេជ្ញាយ៉ាងមុតមាំក្នុងការពង្រឹងនិងការធ្វើឲ្យកាន់តែស៊ីជម្រៅនៅចំណងមិត្តភាពដូចដាច់ថែបព្រមទាំងពង្រីកកិច្ចសហប្រតិបត្តិការបន្ថែមទៀតលើវិស័យជាច្រើនដើម្បីជាប្រយោជន៍ដល់ប្រជាជននៃប្រទេសទាំងពីរនិងសម្ដៅកសាងសហគមន៍វាសនារួមកម្ពុជាចិនរាជការពីរាជធានីភ្នំពេញខ្ញុំសុននរិន VOA